មុខឯងប្រិមត្តទូតនិជនដែលកំពុងទទួលស្នាបាទគឺរថយន្ត CRV បាទ CRV ឡង់កញ្ចាបាទហើយបានមកមុខរំញាំងពុះចែកទ្រូងផ្លូវបាទនៅតាមបណ្ដោយផ្លូវនេះបងអានេះបងអានេះមើលទៅនេះបាទបុកទ្រូងផ្លូវបាទបានបាក់អស់មួយកង់ណាកង់ហ៎អត់បាក់ទេអានេះអានេះវាកពិតកឆែបបាទនៅតាមបណ្ដោយផ្លូវនេះគេហៅថាបណ្ដោយរថយន្តនេះគឺរងការបងផ្លូវអីគេហ្នឹងបងមែនទេអីបាទនៅតាមបណ្ដោយផ្លូវព្រះសេអនុបាទម្ដុំអាងទឹកអូឡាំពិកដែលទឹកដីខណ្ឌចង្ការមូនបាទដែលរថយន្តអាស៊ីបាទដែលរថយន្ត CRV ដែលបើកបោដល់ជនជាតិមកជនជាតិចិនមកក្រមបាទហើយខ្ញុំក៏ភ្លេចសួរគាត់ទៅថាមានគ្នាប្រហែលអ្នកដែលថាតែគ្រាន់តែអ្នកសារព័ត៌មានមកដល់គឺជនជាតិចិននឹងនាំគ្នាឡើងទៅលើរថយន្តអាសេរីទំនើបដែលមានអាស្រ័យស្រី2ទៅ3អ្នកបានបើកចេញបាទហើយដល់ការខាងលើនេះគឺនៅតាមបណ្ដោយផ្លូវប្រសិទ្ធនោះសង្កាត់នេះសង្កាត់អីគេអូណាសង្កាត់អីគេបាទតួស្វាយព្រៃ2បាទខណ្ឌចំការមូនរាជធានីភ្នំពេញបាទពាក់អាផ្លាក់លេខអាភ្នំពេញបាទ 2E45 និង 25 បាទបើកបោដល់ជនជាតិចិននឹងក៏មិនបានសួរគ្នាប្រហែលអ្នកដែរបាទប៉ុន្តែបើកតែម្នាក់ទេណាប៉ុន្តែរួមដំណើរនឹងអាចនឹងមាន2ទៅ3អ្នកណាបាទឥឡូវយើងមើលអាកន្លែងអាខូចខាតទាំងអស់គ្នាអាអូនណាបាទនេះគឺដាច់ក្រឡេបាទបែកដាច់ក្រឡេនឹងបែកកង់ផ្នែកខាងឆ្វេងបាទរងការខូចខាតធូនធ្ងរតែម្ដងបាទតែលហេតុការណ៍នេះគឺមិនបណ្ដាលឲ្យមានអ្នករងរបួសនោះទេបាទសម្រាប់ហេតុការណ៍នៅករណីគ្រោះថ្នាក់ចរាចរណ៍ហើយនេះគឺជាវត្តមានបាទជនជាតិចិនបាទនៅក្នុងរថយន្ត CRV ហ្នឹងណាបាទក្រោយពីបុកហើយនឹងក៏បានបាក់មេប្រុចបាទបាទសូមមកបញ្ជាក់ទៅកាន់ប្រិមត្តទូតនេះបោះមួយគឺរថយន្តសារីកាចាបាទអូមានទេបាទនេះហ្នឹងមកចេញក្បែរអញហ្នឹងបាទនេះទូតនិជនបាទឡាយកំពុងទស្សនាបាទយើងឃើញហើយហើយជាមួយនឹងការខូចខាតឥឡូវនេះគឺកំឡុងសមត្ថកិច្ចទួស្វ័យប្រៃ2បាទមកដល់ហើយកំពុងធ្វើការវាស់វែងបាទយករជនណាយករជននេះគឺទៅរក្សាទុកទៅការជិះងាប់ហើយអាស្គាល់ផ្លូវអាងទឹកនេះអាល្បោជោដាក់ស្អីក៏ស្គាល់ផ្លូវសម្បើមដែរជប់នៅបងឯត3មុនអរគុណហើយអរគុណទូទានជនដែលកំពុងតែតាមដានទស្សនាមកការផ្សាយបន្តផ្ទាល់របស់ Popview TV ដែលជុំវិញជាមួយនឹងហេតុការណ៍ករណីគ្រោះថ្នាក់ចរាចរណ៍នេះបាទគ្រូសូមប្រាំផ្ញើឲ្យល្មមល្មមបាត់ហើយបាទវាទុកឲ្យព័ត៌មានដីខ្លះណាសូមឲ្យកុំលេងរបៀបមកលេងមុខតែគ្នាអញ្ចឹងឯងខ្ញុំបាត់ដេកមកពួននេះបាទអរគុណតែសូមបញ្ចប់ការផ្សាយត្រឹមហ្នឹងហើយបាទជម្រាបលាប្រិមត្តបាទ